បាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាដែលនិយមតាមដានព័ត៌មានថ្មីថ្មីនិងចំណេះដឹងផ្សេងផ្សេងតាមរយៈបណ្ដាសង្គម YouTube ថ្ងៃនេះខ្ញុំសូមលើកយកអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាកំសត់ណាស់គ្មានថ្នាក់រៀនត្រឹមត្រូវគ្មានសម្ភារៈគ្រប់គ្រាន់អ្នកគ្រូនឹងប្រឹងបង្រៀនប្អូនឲ្យបានល្អចុចចុចបាទតាកតងទៅនឹងអ្នកគ្រូម្នាក់គាត់កំពុងតែបង្រៀនដោយគ្មានទាំងថ្នាក់រៀននិងសម្ភារៈទៀតបាទសូមពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាជួយចុច Share Subscribe ឬពាក្យជាវនិងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីប្រចាំថ្ងៃផងដែរបាទសូមតាមដានជាមួយដូចខ្ញុំបាទដូចតទៅនេះបាទយោងតាមគណនីមួយដែលមានឈ្មោះថាអ៊ុំម៉ាឡាបានបង្ហោះរូបភាពពីសកម្មភាពរបស់អ្នកគ្រូដ៏ស្រស់ស្អាតម្នាក់កំពុងបង្រៀនកូនសិស្សយ៉ាងកំសត់នៅក្រោមក្រណាត់អត់មានជញ្ជាំងអត់មានអីបិទបាំងពេលភ្លៀងតាទៅជ្រកទីណានៅក្នុងគណនី Facebook ខាងលើបានបង្ហាញសារថាបេះដូងគំរូពីគ្រូជនបទរងខ្ចល់ភ្លៀងផ្គរទ្រាំអត់ធ្ងោឈរបង្រៀនក្មេងចិត្តមិនវង្វេងប្រឹងអប់រំក្មេងខ្លាំងណាស់សាលាប្រក់មេឃតុបបាយជញ្ជាំងធ្លីខ្លះក្តារខៀនក៏ចាស់ចិត្តស្នេហ៍ឥតផ្លាស់សាវានាមគ្រូស្រុកស្រែរស់ស្នេហ៍អសំទោសរស់ស្មោះស្នេហ៍ថែថ្នាលវិជ្ជាអប់រំគាំពៀថែងារបឋមសិក្សាសះខ្សត់ឱកាសគ្រូផ្សាំចំឡងវាសនាបណ្ដោះបញ្ញាឲ្យខេមរាយល់រស្មីគ្រូប្រឹងយប់ថ្ងៃនិស័យបបចាសំទោបបចាធ្នំសះដូចមេដារក្សាក្បួនចំឡងអវជ័យគ្រូផ្ដាល់វិជ្ជាងារទ្របផ្គប់ជីវិតថ្មីសះរស់មានន័យផុតភ័យពីផ្ទៃអវិជ្ជាជាគ្រូជនបទរស់កំសត់អត់ឃ្លានយ៉ាងណាមិនភ្លេចអាត្មាចោលស្រែចំការមីងមាទោះសាលាចាស់តែគុណក្រាស់ហួសកិរិយាកតញ្ញូគ្រប់គ្នាជួយវេលារៀនពីក្មេងនេះជាសាលារៀនមួយដែលកំពុងដោយមានសមាគមព្រះពុទ្ធសាសនានឹងទទួលការជួសជុលជាថ្មីដោយអង្គាលំនៅឋានសកលតែដោយសារឆ្នាំនេះសិស្សកើនឡើងច្រើនពេកហើយសាលាដោះស្រាយមិនទាន់មានតែរៀនទៅក្រោមដើមឈើនេះហើយសាលារៀននេះស្ថិតក្នុងភូមិទួលពំពីឃុំកកកស្រុកមោងឫស្សីខេត្តបាត់ដំបងសាលានេះត្រូវមានសម្ភារៈមួយចំនួនដូចជា1តុក16 2ក្តារខៀន3ថងទឹក5បើសំទោស3ថងទឹក6 4តុកគ្រូ3 5ភ្លើងអគ្គិសនី6នឹងសម្ភារៈសិក្សាមួយចំនួនសង្ឃឹមថាញាតិញោមចូលរួមជួយតាមលទ្ធភាពសទ្ធាជ្រះថ្លា012 6547 82
សុវិន្តាទេវីឈុនសុធីបាទសូមអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានចំពោះព័ត៌មានឆានែលរបស់ខ្ញុំបាទសូមអរគុណសូមជម្រាបលា